ើយនៅក្នុងព្រឹកនេះខ្ញុំក៏បានចាប់ផ្ដើមនៅបញ្ចេញមតិអំពីវិស័យកីឡាជាតិពូលគឺកេមរតកគុណខ្មែររបស់ប្រទេសកម្ពុជាយើងដែលញុះអារម្មណ៍ក៏ដូចជាចាក់បេះដូងខ្ញុំឲ្យហ៊ានក៏ដូចជាលះបង់នៅថវិកាតខ្លួនចំនួន5000ដុល្លារដើម្បីលើកទឹកចិត្តដល់កីឡាករខ្មែរឲ្យតស៊ូក្នុងខ្សែវានោះផ្ដើមចេញពីការមើលងាយក៏ដូចជាឌឺដងយ៉ាងមិនគួរយកបានតាមរយៈកីឡាករថៃដោយសារតែកីឡាករថៃនឹងគាត់ជាកីឡាប៉ុន្តែចិត្តមិនមែនជាកីឡាទេផ្សារភ្ជាប់ជាមួយនឹងការមើលងាយពូជសាសន៍ដឹងស្រាប់ហើយបងប្អូនពលករនៅប្រទេសថៃមួយចំនួនបានជ្រាបពីភាសាថៃគេមើលងាយខ្មែររបៀបណានោះបងប្អូនបានជ្រាបជាងខ្ញុំទៅទៀតហើយខ្ញុំបានជ្រាបខ្លះខ្លះកន្លងមកដែលខ្ញុំធ្លាប់ទៅថៃហើយមានមិត្តភ័ក្ដិនោះនៅប្រទេសថៃដែលគេតែងតែត្អូញត្អែថាជនជាតិថៃតែងតែមើលងាយជាតិសាសន៍ខ្មែរខ្លាំងណាស់រហូតមកដល់កីឡាកររហូតដល់គេមើលងាយវិស័យកីឡាខ្មែរយើងទៀតការផ្ដាល់ជាប្រាក់លើកទឹកចិត្តនេះมันមានន័យថាឌឺដងក៏ដូចជាជំរុញឲ្យខ្មែរទៅបត់ទល់ជាមួយនៅណាទេក៏ប៉ុន្តែគាត់តែខ្ញុំចង់លើកកម្ពស់នៅវិស័យកីឡាករខ្មែរគុណគុណខ្មែរតាមរយៈការលើកទឹកចិត្តនេះឯងហើយខ្ញុំក៏គ្មានសមត្ថភាពឯណាទៅឲ្យលុយសហព័ន្ធខ្មែរដើម្បីអភិវឌ្ឍកីឡាករដែរពីព្រោះការអភិវឌ្ឍវិស័យកីឡាករនេះគឺអភិវឌ្ឍតាមរយៈគណៈកម្មអំណាចអ្នកមានលុយប្រើប្រាស់នៅក្នុងគណៈនៃរដ្ឋរីឯខ្ញុំជាបកនយោបាយយើងអត់មានសិទ្ធិណាទៅលុកលាន់លុយរដ្ឋទេអញ្ចឹងវិស័យកីឡាករកីឡាខ្មែរយើងអន់ខ្សោយអានឹងគឺភ្ជាប់ជាមួយនឹងអ្នកកាន់លុយជាតិនិងអ្នកគ្រប់គ្រងប្រទេសនេះឯងខ្ញុំចង់និយាយពីកីឡាករខ្មែរត្រូវបានកីឡាករថៃគេមើលងាយវាជាការពិតនៅពេលដែលគេមើលងាយជាតិសាសន៍មួយហើយយើងជាអ្នកជាតិនិយមជាតិសាសន៍និយមយើងមិនអាចទ្រាំបានទេហើយក៏យើងមិនអាចចាត់ទុកថាវាជាកីឡាដែរពីព្រោះកីឡានៅខាងក្រៅសៃវៀនជាមិត្តភក្តិប៉ុន្តែនៅក្នុងសៃវៀនគឺជាគូប្រកួតតែលោកស្អីសែនស្ថាននោះគាត់នៅក្រៅសៃវៀនទេតែឌឺដងដាក់កីឡាករជាតិសាសន៍ខ្មែរយើងយ៉ាងក៏ខ្លួនដែលខ្ញុំមិនអាចទ្រាំបានបើសិនជាគាត់ឌឺដងនៅក្នុងសៃវៀនអានោះគឺជាសិល្បៈនៃកីឡាវាជាសិល្បៈនៃការបញ្ឆេះកំហឹងដៃគូឲ្យមានអាកម្លាំងនៅក្នុងការប្រកួតឬក៏សន្ទុះនៃការបៃបុកក៏ប៉ុន្តែនេះគាត់មិនមែនឌឺដងនៅក្នុងសៃវៀនទេគឺគាត់ឌឺដងនៅក្រៅផ្លូវការដូចជាក្រៅផ្លូវការហើយបើសិនជាកីឡាករខ្មែរមិនឆ្លើយតបវាហាក់បីដូចជាវាអន់ពេកមិនមែនជាពូជអ្នកកសាងអង្គរអញ្ចឹងដល់ពេលគាត់ឆ្លើយតបគាត់ឆ្លើយតបហើយមហាជនបានមិនត្រឹមខ្លោមើលមិនបានមានអ្វីលើកទឹកចិត្តជូនគាត់មានតែខ្ញុំគិតថាផ្ដល់ថវិកាមួយចំនួនតូចសម្រាប់លើកទឹកចិត្តពួកគាត់ហើយខ្ញុំបានផ្ដល់ថវិកានេះនៅពេលដែលគាត់ប្រកួតឈ្នះថវិកានេះនឹងបានដល់ដៃគាត់ពិតប្រាកដហើយបាទអាហ្នឹងយើងអាចនិយាយបានថាលើកទឹកចិត្តកីឡាករខ្មែរដើម្បីឲ្យវិស័យកីឡាករនិងកីឡាករយើងនឹងមានកម្លាំងចិត្តក្នុងការពង្រឹងវិស័យកីឡានៅកម្ពុជាជាពិសេសចូលរួមអភិរក្សថែរក្សាកេមរតកដូនតាតាំងពីសម័យអង្គរមកម្ល៉េះបាទតែបើយើងមិនឧបត្ថម្ភទៅកីឡាករទេតើគាត់មានកម្លាំងឯណាទ
ៅតស៊ូអភិរក្សនឹងការពីនៅគេមរតកជាតិដូចជាគេមរតកដូនតាយើងមតិវាមានច្រើនចំពោះការផ្ដាល់ប៉ុន្តែខ្ញុំឃើញថាមតិគាំទ្រច្រើនជាងមតិអវិជ្ជមានពីព្រោះខ្ញុំជាអ្នកនយោបាយចំណងក្រោយបើគ្មានគំនិតហើយនឹងឧត្តមគតិស្នេហាជាតិនឹងស្រឡាញ់ជាតិសាសន៍ខ្លួនទេខ្ញុំមិនបាច់ធ្វើនយោបាយទេខ្ញុំគួរតែទៅធ្វើការងារឯកជនវិញប្រសើរជាងហើយការផ្ដល់កម្លាំងចិត្តទៅដល់កីឡាករខ្មែរនេះវាជាឆន្ទៈមួយចង់ការពារនៅកេមរតកដូនតាដែលបន្សល់ទុកតាំងពីសម័យលង់វែកម្លេះមួយទៀតគឺចង់លើកទឹកចិត្តកីឡាករខ្មែរឲ្យមានភាពខ្លាំងក្លានៅក្នុងសៃវៀនមួយទៀតចង់បង្ហាញអាពួកថៃនោះថាយើងមិនមែនជាពូជមន់សំឡទេយើងពូជមន់ជុលយើងអត់ដែរខ្លាចអ្នកណាទេឲ្យតែមានអបិទត្រឹមត្រូវហើយមានតលយៈភាពគ្នាក្នុងការប្រកួតអានោះគឺជាចំណុចមួយដែលយើងត្រូវចាប់ផ្ដើមការពារនៅគេមរតកខ្មែរយើងទាំងអស់គ្នាប៉ុន្តែអ្វីដែលខ្ញុំសោកស្ដាយបំផុតក្នុងនាមជាម៉ែឪគេដែលជាប្រធានសហព័ន្ធកីឡាជាតិមួយទាំងមូលមកធ្វើការដូចកូនក្មេងមិនទាន់បាក់ទឹកដោះមិនទាន់ធំទឹកដោះនិយាយស្រួលស្ដាប់កូនក្មេងមិនទាន់ដឹងក្តីគាត់ធ្វើការគាត់ចង់គប់ចិត្តមេរបស់គាត់ប៉ុន្តែគាត់មកសំពងមកសម្លាប់ទឹកចិត្តរបស់កីឡាករខ្មែរថែមទាំងព្រមានមិនអោយកីឡាករខ្មែរឡើងប្រកួតនៅលើសៃវៀនដតីទៀតអានេះហើយគឺជាការមិនលើកស្ទួយកីឡាករមិនលើកស្ទួយវិស័យកីឡាទេបែរជាយកវិស័យកីឡាជាតិយកកម្លាំងចិត្តធម្មពលកីឡាករយកទៅកំទេចចោលមិនបានលើកស្ទួយប៉ុន្តែទៅជាបំផ្លាញទៅវិញក្នុងនាមជាម៉ែឪអាគេវាយកូនខ្លួនឯងហើយមិនលើកទឹកចិត្តកូនខ្លួនឯងបែរជាមកយកដំបងមកវាយកូនបន្ថែមទៅទៀតណាតើវាសមទេជាម៉ែឪគេជាមេដឹកនាំគេមន្ត្រីបែបនេះมันអាចទុកបានទេបើសិនជាខ្ញុំមានអំណាចគឺមិនដល់10នាទីខ្ញុំដកចេញចោលតែម្ដងពីតំណែងគាត់មិនចេះមើលតក្កហីកពីខាងដើមបើសិនជាលោកកែវរំចង់ហើយនឹងកីឡាករខ្មែរមួយចំនួនទៀតឌឺដងដាក់គេតាម Facebook មុនអានឹងខ្ញុំមិនថាទេវាខុសពីយើងឌឺដងគេក៏ប៉ុន្តែយើងគាត់ទៅប្រើសិទ្ធឆ្លើយតបជាមួយនឹងអាអ្នកឌឺដងយើងទៅជាប្រធានសហព័ន្ធមួយទាំងមូលចង់កោះអញ្ជើញទៅអប់រំទៅព្រមានណាអាចចំណុចនេះដែរជាខ្មែរអន់អន់មែនតើមន្ត្រីខ្មែរបែបហ្នឹងមិនគួរទុកចោលមិនគួរទុកឲ្យធ្វើការតទៀតទេគួរតែដកវត្តចោលទៅពីព្រោះការកោះហៅកីឡាករដែលបានឆ្លើយតបទៅអាកីឡាករថៃនោះមកព្រមានឬក៏មកអប់រំវាគឺជាការបំបាក់ស្មារតីកីឡាករទូទាំងប្រទេសតែម្ដងគឺពួកគាត់នៅរងារលៀបមិនឪពុកម្ដាយខ្លួនឯងមិនការពារផងតើគាត់មានកម្លាំងណាទៅប្រកួតជាមួយអ្នកដទៃកន្លែងហ្នឹងដែរខ្ញុំចង់និយាយថាលោកតែមើលនេះមិនបានលើកទឹកចិត្តកីឡាករខ្មែរទេបែរជាបំផ្លាញស្មារតីកីឡាករជាតិទៅទៀតណាដូច្នេះកីឡាករអស់តបដើមគិតចំអាណាព្យាបាលរបស់អញមិនកាន់ជើងអញមិនគាំពៀអញហើយចុះអញមានកម្លាំងឯណាទៅប្រកួតជាមួយសត្រូវជាមួយគូបដិបកណាអញ្ចឹងទុកឲ្យគាត់រងាធ្វើឲ្យគាត់កីឡាករទូទាំងប្រទេសរងាភ័យខ្លាចធ្វើឲ្យទៅខុសធ្វើឲ្យទៅហើយខ្លាចមិនបានពេលវេលាទៅប្រកួតព្រោះពេលខ្លះកីឡាវាជាកីឡាមែនតែបងប្អូនមួយចំនួនគាត់យកកីឡាដូបៃពលគឺគាត់គ្មានជំនឿក្រៅពីធ្វើជាកីឡាករដើម្បីដូបៃហូបឬក៏ចិញ្ចឹមប្រពន្ធកូន
ពេលខ្លះគាត់មិនដឹងថាធ្វើយ៉ាងម៉េចគ្មានជំរឿសទៅរកស៊ីណាគាត់គ្មានដងគាត់គ្មានលុយគាត់ស្ម័គ្រយកឈាមស្រស់យកកាយស្រស់មកធ្វើជាកីឡាដើម្បីប្រកួតយកប្រាក់កម្រៃចិញ្ចឹមប្រពន្ធកូនក៏ប៉ុន្តែពេលនេះឪពុកម្ដាយផ្នែកកីឡាព្រមានកូនខ្លួនឯងឲ្យរងាតើគាត់ទៅពឹងនៅណាណាយើងត្រូវពិចារណាទាំងអស់គ្នាអាចចំណុចនឹងដោយហេតុបើយើងជាមានដឹកនាំវិស័យកីឡាហើយយើងមិនបានចូលរួមលើកកម្ពស់ទឹកចិត្តស្មារតីបងប្អូនកីឡាករទេយើងគួរកុំបំផ្លាញពួកគាត់យើងទុកឲ្យពួកគាត់ធ្វើហើយយើងមើលដើមចមតើគាត់ធ្វើបានកម្រិតណាហើយតើគាត់ឌឺដកបានដល់កម្រិតណាហើយអ្នកណាជាអ្នកខុសមុនហើយបើក្នុងនាមផ្លូវរត់ខ្ញុំបរៀនតែចោះលោកតែមើលបើក្នុងនាមផ្លូវរត់លោកតែមើលត្រូវធ្វើលិខិតផ្លូវការមួយបញ្ជូនទៅសហភាពសហព័ន្ធកីឡានៅឯប្រទេសថៃហើយចុចឈ្មោះឲ្យចំថានេះកីឡាករនេះគួរតែយកទៅអប់រំពីព្រោះมันអាចមកចេញវីដេអូឃ្លីបឌឺដកដាក់កីឡាករជាតិសាសខ្លួនទេណាវាមិនអាចធ្វើអញ្ចឹងបានទៅរួចទេទោះបីអ្នកឯងខ្លាំងប្រព័ន្ធឡាក៏ដោយអ្នកឯងត្រូវតែយកគេជាមិត្តតែដល់ពេលឡើងសៃវៀនអានោះមិនមែនជាមិត្តទេគឺជាគូប្រកួតឈ្នះចាញ់អានឹងរឿងកីឡាក៏ប៉ុន្តែលោកតែមើលមិនបានធ្វើដូច្នោះទេលោកតែមើលមិនបានប្រមានទៅខាងភាគីថៃហើយវាបោកមកវាយកីឡាករខ្មែរខ្លួនឯងឲ្យពួកគាត់រងាវាយកីឡាករខ្មែរខ្លួនឯង3នាក់ប៉ុន្តែកីឡាករខ្មែររាប់រយនាក់គឺគាត់រងាហើយចាប់ពីហ្នឹងទៅអាចចំណុចនេះគឺជាចំណុចមួយដែលអវិជ្ជមានមែនទែនសម្រាប់មន្ត្រីខ្មែរមួយចំនួនដែលមានចរិតបែបលោកតែមើលនេះអញ្ចឹងហើយបានជាជាតិខ្មែរយើងនេះមិនរីកចម្រើនទៅរួចដោយសារតែគ្មានមន្ត្រីណាមួយមានគំនិតអភិរក្សនិងគំនិតអភិវឌ្ឍនៃកម្លាំងស្មារតីជាតិខ្មែររួមទាំងមូលណាអត់ខ្ញុំចង់ជំរាបទាំងអស់គ្នាថាខ្ញុំមិនមែនគណៈបកកណ្ដាលអំណាចទេខ្ញុំជាគណៈបកនយោបាយមួយដ៏តូចដូចស្ដើងក៏ប៉ុន្តែទឹកចិត្តខ្ញុំស្នេហាស្រឡាញ់កីឡាជាតិទឹកចិត្តខ្ញុំស្រឡាញ់ប្រទេសជាតិសាសខ្លួនខ្ញុំមិនអាចឈរអោបដៃមើលបានទេខ្ញុំមិនអាចឈរអោបដៃមើលបានទេខ្ញុំត្រូវតែងើបឡើងដើម្បីការពារនិងអភិរក្សក៏ដូចជាលើកកម្ពស់ស្មារតីនៅចលករនៃកីឡាករក៏ដូចជាបងប្អូនជាតិសាសខ្មែរតែមួយក្នុងនេះខ្ញុំសូមជំរាបទាំងអស់ថាទង្វើរបស់លោកតែមើលគឺគាត់ចង់បានទួនាទីធំជាងប្រធានសហព័ន្ធទៅទៀតដោយហេតុគាត់ចង់ផ្គាប់ចិត្តទៅលោកនាយករដ្ឋមន្ត្រីហ៊ុនសែនហើយគាត់យកសម្ដីរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានផ្ដល់អវ័តនៅពេលដែលលោកនាយករដ្ឋមន្ត្រីជួបបងប្អូនកីឡាករប្រមាណខែមុននេះណាក្នុងការអនុវត្តអនុសាសន៍របស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនដើម្បីឲ្យលោកនាយករដ្ឋមន្ត្រីហ៊ុនសែនស្រឡាញ់ហើយលើកគាត់ទៅជាប្រធានស្អីផ្សេងទៀតណាអាចិតចង់បានអំណាចខ្លួនតែសម្លាប់កូនខ្លួនឯងនេះវាមិនអាចទៅរួចទេហើយក៏វាមិនអាចទទួលយកបានដែរអាចចំណុចនេះវាគួរតែលុបបំបាត់នៅក្នុងអាផ្នត់គណិតមន្ត្រីខ្មែរឈប់គប់គុណដើម្បីអំណាចខ្លួនឈប់គប់គុណដើម្បីតែលៀបសការៈទៅយើងគួរតែវិនិច្ឆ័យឲ្យច្បាស់មួយណាខុសមួយណាត្រូវសម្ដីមានដឹកនាំមួយម៉ាត់មិនអាចចេះតែនិយាយលេងសើចបានទេហើយក៏មិនអាចចេះតែចេញទៅចេញទៅបានដែរយើងត្រូវតែខ្លឹងខ្លែងឲ្យគ្រប់ជ្រុងជ្រោយវិនិច្ឆ័យរកផលវិជ្ជមានអនិងអវិជ្ជមានរកនៅភាពអភិវឌ្ឍឬក៏មិនអភិវឌ្ឍចាំយើងដាក់នៅអានុសាសន៍ចេញឬក៏ប្រើជាសម្ដីមានដឹកនាំទៅដល់ថ្នាក់ក្រោមបើសិនជាលោកតែមើលនិយាយតែប្រទេសតែប្រដាស់មិនដឹងខ្ចូលទិសតំបន់ឲ្យយកអំណួតយកជាអ្នកពង្រឹងវិស័យកីឡាវាផេះវាអត់ប្រយោជន៍ពីព្រោះកីឡាករខ្មែរយើងមិនបានបំពេញកីឡាករថៃទេកីឡាករថៃទេគេបំពេញយើងមុនហើយយើងក៏ទៅប្រើសិទ្ធិនៃការឆ្លើយតបទៅជាកីឡាករខ្មែរនឹងខុសវិន័យកីឡាទៅវិញវាអត់ត្រូវរឿងនឹង
ហើយខ្ញុំឧទាហរណ៍កាលពីថៃវាយព្រះវិហារវាយប្រាសាទតាកបីហើយចោះមិនទៅប្រាប់លោកនាយកត្រិនហ៊ុនសែនថាកុំតបតគេឲ្យគេវាយចូលមកណាចំណុចនេះយ៉ាងម៉េចវិញណាដូច្នេះយើងត្រូវវិភាគនៅពេលដែលគូសត្រូវគេវាយមកយើងហើយវាផុតនៅអង្ការភាពអំណត់ហើយយើងត្រូវតែឆ្លើយតបយើងត្រូវតែតបតតាមរូបភាពណាមួយដែលធ្វើឲ្យអាម្ខាងទៀតនោះវាចោះញោមឬក៏ចោចាគ្នាបានដូច្នេះអស់លោកបងប្អូនកីឡាករដូចជាលោកកែវរំចង់និងមនុស្សដទៃទៀតគាត់គ្មានអ្វីទៅឆ្លើយតបនឹងអាកីឡាករថៃមានតែបញ្ចេញវីដេអូឃ្លីបឆ្លើយតបទៅអាកីឡាករថៃបើសិនជាកីឡាករសហព័ន្ធប្រធានសហព័ន្ធកីឡារបស់យើងគាត់មានគំនិតច្នៃប្រឌិតបន្តិចគាត់ឆ្លាតឬក៏ឲ្យគាត់វាងវែងបន្តិចទៅគាត់ធ្វើលិខិតផ្លូវការមួយក្នុងនាមជាប្រធានសហព័ន្ធកីឡានៃប្រទេសមួយស្នើទៅអគ្គកុងស៊ុលថៃនៅប្រទេសកម្ពុជាឲ្យអគ្គកុងស៊ុលថៃធ្វើលិខិតមួយទៅប្រធានសហព័ន្ធកីឡាជាតិនៃប្រទេសថៃឡង់ឲ្យយកអាបុគ្គលទៅពមៀនឬក៏ទៅអប់រំដើម្បីអីដើម្បីកុំឲ្យវាមកឌឺដងកៅសៃវៀនចឹងវាមិនមែនជាកីឡាមិត្តភាពទេវាទៅជាកីឡាគំនុំជាតិសាសទៅវិញណាវាទៅជាកីឡាគំនុំជាតិសាសដូច្នេះបើសិនជាជាតិមន្ត្រីខ្មែរយើងដែលមានប្រភេទដូចលោកតែមើលនេះឆ្លាតបន្តិចបែបហ្នឹងមិនដឹងថាមានការគ្រប់គ្រងប៉ុន្មានឬក៏កូនខ្លួនឯងនឹងកក់ក្តៅយ៉ាងណាទេក៏ប៉ុន្តែលោកតែមើលមិនបានធ្វើជាមេមន់ឡើយព្រោះមេមន់ឃុំក្រងកូនភ្លៀងប្រព័ន្ធណាមកវានៅក្រោមស្លាប់មេមន់ហ្នឹងអាកូនមន់ទុយទុយហ្នឹងធ្វើឲ្យកូនមន់ហ្នឹងភៀនភៀបកក់ក្តៅក៏ប៉ុន្តែលោកតែមើលនៅពេលដែលមានភ្លៀងធ្លាក់លោកតែមើលថាជាបើកស្លាប់របស់ខ្លួនឲ្យកូនរត់ចេញទៅខាងក្រៅរងាតោកយ៉ាប់នៅឯខាងក្រៅលំហនៃទឹកភ្លៀងនេះនោះវិញអាចំណុចនេះហើយដែលខ្ញុំចង់និយាយថាមន្ត្រីខ្មែរមួយចំនួនភាកធំនៅបច្ចុប្បន្នហ្នឹងវាមានអកម្មិតស៊ីពេនិយមមានអកម្មិតចង់បានអាកិត្តិយសឬក៏លើកជើងនិយមហ្នឹងឯងដែលធ្វើឲ្យខ្មែរអភិវឌ្ឍទៅមុខមិនរួចខ្មែរអភិវឌ្ឍទៅមុខមិនរួចដូច្នេះខ្ញុំសូមលើកទៅចិត្តដល់បងប្អូនកីឡាករខ្មែរទាំងអស់កុំបាក់ទឹកចិត្តចំពោះការគម្រាមកំហែងរបស់លោកតែមើលបងប្អូនត្រូវតែតស៊ូដើម្បីជាតិសាសន៍ខ្មែរយើងបងប្អូនត្រូវតែតស៊ូដើម្បីកីឡាជាតិរបស់ខ្មែរយើងលោកតែមើលគាត់កំពុងតែគេហៅថាឈួតជ្រូកមួយមានន័យថាមិនគំពីចិត្តសាសខ្លួនបែរទៅជាប្រមានចិត្តសាសខ្លួនឯងដែលពេលគេមកជន់ឆ្លីចិត្តសាសខ្លួនឯងអានឹងគេហៅថាមនុស្សកំពុងតែបាត់ស្មារតីអ្វីមួយហើយដូច្នេះសូមបងប្អូនកីឡាករខ្មែរទាំងអស់មេត្តាកុំបាក់ទឹកចិត្តមេត្តាកុំបាក់ទឹកចិត្តយើងធ្វើដើម្បីចិត្តសាសយើងយើងធ្វើដើម្បីលើកគុណតម្លៃនៃគុណខ្មែរយើងហើយនឹងកែមរតកដូនតាយើងយើងអត់មានធ្វើដើម្បីលោកតែមើលទេហើយបើលោកតែមើលនៅប្រព្រឹត្តអាកាយវិការបែបនឹងគ្មានសុភ័ក្រវិនិច្ឆ័យយ៉ាងទៀតលោកតែមើលនឹងអស់ដំណែងនៅថ្ងៃណាមួយហើយខ្ញុំចង់ជំរាបថាបើសិនជាពេជ្រស្រស់ឡើងនាយករដ្ឋមន្ត្រីអាមានបន្ទមន្ត្រីបែបនឹងអត់ដល់10នាទីទេពេជ្រស្រស់ដកកបតចោលអត់មានទុកឲ្យនរជាងៀតការិយាល័យទេបាទមិនធ្វើអត់ចេះគិតមិននឹងធ្វើអីអត់ចេះយល់ពីអាភាពអវិជ្ជមាននិងវិជ្ជមានបាទ